រដ្ឋបាលបំរុងស្បៀងអាហារនិងយុទ្ធសាស្ត្រជាតិរបស់ប្រទេសចិនដែលហៅកាត់ថា NFSRA បាននិយាយថាប្រទេសចិនបានធានានូវការផ្គត់ផ្គង់គ្រាប់ធញ្ញជាតិរបស់ខ្លួនមុនពេលបញ្ចូលឆ្នាំចិនដែលជារយៈពេលនៃការប្រើប្រាស់អាហារខ្ពស់បំផុតស្រីនិងស្រីសាលីគឺជាដំណាំចម្បងនៅក្នុងប្រទេសចិននិងជាមូលដ្ឋានគ្រឹះនៃមុខម្ហូបជាច្រើនហើយការប្រមូលផលគ្រាប់ធញ្ញជាតិនៅក្នុងរយៈពេល2-3ឆ្នាំកន្លងមកនេះគឺដើម្បីធានាការ
ទិន្នន័យផលិតកម្មកសិកម្មបាននិយាយថារដ្ឋាភិបាលកណ្ដាលនិងមូលដ្ឋានរបស់ប្រទេសចិនមានទុនបំរុងអាហារគ្រប់គ្រាន់ហើយស្រូវនិងស្រូវសាលីនិងគ្រាប់ធញ្ញជាតិផ្សេងទៀតមានចំនួនជាង 70% នៃទុនបំរុងសរុបលោកឈិនអ៊ីអ៊ីននាយក NFSRA បាននិយាយថាសហគ្រាសធញ្ញជាតិនិងកែច្នៃប្រេងជាង 20,000 ត្រូវបានត្រួតពិនិត្យដោយរដ្ឋបាលហើយមានសមត្ថភាពកែច្នៃស្រូវបាន 1.5 លានតោននិងស្រូវសាលីបាន 80,000 តោនក្នុងមួយថ្ងៃដែលមានសក្តានុពលខ្លាំងសម្រាប់ប្រទេសចិននៅក្នុងការធានាគ្រាប់ធញ្ញជាតិនិងការកែច្នៃប្រេងលោកឈិនអ៊ីអ៊ីនបាននិយាយទៀតថារដ្ឋាភិបាលក្នុងតំបន់នៅក្នុងទីក្រុងប៉េកាំងហឺប៉ៃនិងទីតាំងផ្សេងទៀតដែលកំពុងកើតឡើងនៅ COVID-19 កំពុងធ្វើការត្រួតពិនិត្យជាញឹកញាប់នៅការផ្គត់ផ្គង់គ្រាប់ធញ្ញជាតិរបស់ពួកគេនិងកំពុងបន្តត្រួតពិនិត្យលើស្តុកនិងកម្រិតផលិតកម្មរបស់អ្នកផលិតចាប់តាំងពីដើមឆ្នាំនេះមន្ទីរពាក់ព័ន្ធបានដាក់ស្រូវសាលីចំនួន4លានតោននិងស្រូវ 1.6 លានតោនចូលទៅក្នុងទីផ្សារជារៀងរាល់សប្តាហ៍ដោយឆ្លើយតបទៅនឹងតម្រូវការរបស់សហគ្រាសនិងបង្កើនការផ្គត់ផ្គង់ម្សៅនិងអង្ករបន្ទាប់ពីរដ្ឋាភិបាលបានរៀបចំការចេញផ្សាយក្នុងលក្ខណៈដែលអាចបត់បែនបានដើម្បីធានាដល់ការផ្គត់ផ្គង់និងស្ថិរភាពទីផ្សារ។